មត្ថកិច្ចចុះបង្ក្រាបទីតាំងលក់ប្រេងខ្លាញ់ខ្លាយនៅដេប៉ូមួយកន្លែងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្ដីសុខសុភមង្គលជានិរន្តរ៍ប្រតិបត្តិការនេះធ្វើឡើងនៅថ្ងៃទី5ខែធ្នូឆ្នាំ2022ដោយអនុវត្តតាមបទបញ្ជារបស់លោកឧត្តមសេនីយ៍ឯកច័ន្ទវណ្ណធឿនប្រធាននាយកដ្ឋាននិងធ្វើឡើងតាមពាក្យបណ្ដឹងរបស់ក្រុមហ៊ុន Telic and Chipbin ក្រុមការដឹកនាំសម្របសម្រួលនីតិវិធីផ្ទាល់ពីលោកតៃណូរ៉ារាជអាជ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញកម្លាំងនាយកដ្ឋាននគរបាលប្រចាំបទល្មើសសេដ្ឋកិច្ចនៃស្នងការដ្ឋាននគរបាលជាតិបានចុះបង្ក្រាបទីតាំងនីពូចែកចាយប្រេងមួយកន្លែងយីហោសេងលឹមជីស្ថិតនៅផ្ទះលេខ572ផ្លូវ371សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញដែលលក់ប្រេងរំអិលម៉ាក់ Total ខ្លាញ់ខ្លាយរបាយការណ៍របស់នាយកដ្ឋាននគរបាលប្រចាំបទល្មើសសេដ្ឋកិច្ចដែលបណ្ដាញព័ត៌មានទទួលបានបញ្ជាក់ថាប្រតិបត្តិការនេះសមត្ថកិច្ចដកហូតបានប្រេងរំអិលម៉ាក់ Total ខ្លាញ់ខ្លាយ4ប្រភេទចំនួន6ធុងស្មើនឹង600លីត្របន្ទាប់ពីធ្វើការឆែកឆេរតំណាងអัยការបានសម្រេចឲ្យសមត្ថកិច្ចធ្វើការដកហូតវត្ថុតាមទាំងអស់យកមករក្សាទុកជាបណ្ដោះអាសន្ននៅនាយកដ្ឋាននិងតម្រូវឲ្យម្ចាស់ទីតាំងមកសាកសួរបំភ្លឺនៅនាយកដ្ឋានដើម្បីបន្តនីតិវិធីមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍